សូមស្វាគមន៍ប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីគ្មានសំរៈនិយមតែអ្នកផាលិតមេតិការខ្មែរ4រូប ធ្វើមកហោបបែបស្រុកស្រែថោះមកជាតិទាញអ្នកចូលទស្សនាខ្ទង់លៀនលៀនអ្នកផលិតមេតិកាវីដេអូបែបស្រុកស្រែចំនួន4រូបនៅកម្ពុជាបានរោកឃើញខ្លួនឯងពិតដោយពួកគាត់ពុំមានសមរៈនិយមលោឆាយបង្ហាញអ្នកទស្សនានោះទេតែអាចឆាបឆ្អាក់យកបេះដូងអ្នកលេងបណ្ដាញសង្គមឲ្យទស្សនាមិនចិនណាយតាមរយៈវីដេអូធ្វើមកហោបបែបត្រុកស្រែចំការនិងរបៀបប្របរបបរសនៅស្រុកស្រែយ៉ាងមានក្តីសក្កួរជាទីតេ ញាញគូឲ្យស្ញាច់សរសើរបំផុតជាក់ស្ដែងអ្នកផលិតមេតិកា4រូបនេះមានទី1ឈិះភឿតបើកក្បាលវីដេអូ ដោយប្រើពាក្យមកទៀតហើយបាទអ្នកនិយមតាមដានវីដេអូធ្វើម្ហូបច្បាស់ជាបានស្គាល់ជីឈ្មោះភឿតដែលលោកជាចុងភៅតែងធ្វើម្ហូបផ្លាច់ផ្លាច់បែបសកស្រាយចម្ការនិងមានសំឡេងសូរសៀងនិយាយបែបរដឿនរដឿនມັນចូលពីយុវតីឆោមស្រីភ ieck ប៉ុន្មាននោះឡើយខណៈវីដេអូធ្វើម្ហូបដើរចាប់សាត់តាមជំនបទមកធ្វើម្ហូបអាហារក៏មានអ្នកទស្សនាដល់ទៅខ្ទង់លានទៀតផងទី2ឆោមស្រីភ ieck ជាកូនអ្នកខេតបន្ទាយមានជ័យយុវតីឆោមស្រីភ ieck ធ្វើឲ្យមហាជនអ្នកប្រើប្រាស់បណ្ដាញសង្គមទូការចាប់អារម្មណ៍តាមរយៈមេឌីកាវីដេអូធ្វើមកហូបបែបសក់ស្រែរហូតមានអ្នកទស្សនាខ្ទង់លៀនលៀនអ្នកយុវតីរូបនេះបានដាក់ចិត្តដាក់កាយផាលិតមេឌីកា វីដេអូជាច្រើនដូចជាការធ្វើមហោបផ្សេងៗរុករោរបស់ធម្មជាតិហូបនឹងវីដេអូជាច្រើនទៀតនៅតាមជំននបទបែបស្រុកស្រែចំការធ្វើឲ្យអ្នកទស្សនាមានអារម្មណ៍ថាស្រស់ស្រាយនិងចូលចិត្តទស្សនាក្រៃលែងទី3ពូលីมันចូលពីយុវតីស្រីភ ieck ប៉ុន្មានទេតាមរយៈពេកដែលមានឈ្មោះពូលីក៏និយមធ្វើវីដេអូធ្វើមហោបផ្លាច់ផ្លាច់ បែបស្រុកស្រែដូចគ្នាផងដែរខុសត្រង់តែមេតិការរបស់ពូមានភាពកំ pl ែងនិងលេខសើចច្រើនជាងបន្តិចទៅទៅនោះតាមរយៈវីដេអូដែលពូលីផាលិតជូនអ្នកលេងបណ្ដាញសង្គមទស្សនាគេសង្កេតឃើញថាមានការកាត់តពោពេញទៅដោយទេពកុសលនិងផ្ដើមសាច់រឿងនៅក្បាលវីដេអូឥតសំញាំ នោះឡើយជាភាពតេទាញឲ្យអ្នកទស្សនាកំសាន្តសាច់សបាយរហូតវីដេអូមានចំនួនអ្នកមើលទៅដល់រាប់លានដង ផងដែរទី4ប្រុវិនអប៊ីសอลភេកប្រុវិនអប៊ីសอลកំពុងធ្វើឲ្យអ្នកប្រើប្រាស់បណ្ដាញសង្គមនាំគ្នាជក់ចិត្តតាមរយៈភាពប៉ិនប្រសប់របស់ក្នុងការកែច្នៃម្ហូបផ្លែផ្លែដោយយកបន្លែត្រីសាច់ឬម្ហូបខ្មែរដែលមានស្រាប់ព្រមទាំងមានតម្លៃទូថ្លៃច្នៃទៅជាអាហារបែបជប៉ុនញ៉ាំមួយមាត់មួយមាត់កំពុងពេញនិយមដែលគេហៅថាអូម៉ាកាស៊ី